ឯកឧត្តមហ៊ុនម៉ាណីបានមានប្រសាសន៍ថាវត្តមានពានរង្វាន់បាល់ទាត់ពិភពលោកនៅកម្ពុជាគឺបង្ហាញយ៉ាងច្បាស់នូវសមត្ថភាពរបស់កម្ពុជាព័ត៌មាននេះឧបត្ថម្ភដោយ ថ្លែងក្នុងFacebookផ្ទាល់ខ្លួនថ្ងៃទី15ខែមិថុនាឆ្នាំ2022ឯកឧត្តមហ៊ុនម៉ាណីកូនប្រុសសម្តេចតេជោហ៊ុនសែនបានបញ្ជាក់ថាស្វាគមន៍ពានរង្វាន់បាល់ទាត់ពិភពលោកFIFA World Cup មកកាន់ព្រះរាជាណាចក្រកម្ពុជាពានរង្វាន់បាល់ទាត់ពិភពលោកFIFA World Cup ដែលបាននឹងកំពុងបង្ហាញវត្តមានលើដំបូងនៅទឹកដីកម្ពុជានាពេលនេះគឺជាទឹកតាំងបង្ហាញយ៉ាងច្បាស់នៅសមត្ថភាពរបស់កម្ពុជាដែល ពិភពលោកទទួលស្គាល់ចំពោះភាពជាម្ចាស់ផ្ទះក្នុងការរៀបចំកម្មវិធីកីឡានិងព្រឹត្តិការណ៍ធំនានានៅលំដាប់តំបន់និងពិភពលោកទន្ទឹមនឹងនេះយើងក៏មិនអាចកាត់ផ្តាច់ពីការទទួលស្គាល់នេះចេញពីកត្តាសុខសន្តិភាពពេញលេញការគ្រប់គ្រងដោយជោគជ័យនៅកូវីដ-19និងការរក្សាបាននូវសណ្ដាប់ធ្នាប់ក្នុងប្រទេសដែលអនុញ្ញាតឲ្យរដ្ឋាភិបាលកម្ពុជាយល់ព្រមទទួលដំណើរនៃពានរង្វាន់ដ៏ល្បីមួយនេះ នឹងដែលធ្វើឲ្យសម្ព័ន្ធបាល់ទាត់ពិភពលោកសម្រេចផ្ដល់ការទុកចិត្តនិងនាំពានលំដាប់ពិភពលោកនេះមកកាន់កម្ពុជា ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Refreshing Winter Melon Refreshing Cools